Và đây là những cái này chúng mình video muốn sắp chạy đồng lại từ kênh nào kia. Ông piបញ្ហា Gmail របស់អ្នកនរគ្នាតតែម្ដងសម្រាប់បញ្ហា email ពីមានបញ្ហាច្រើនក្នុងការយើងប្រើប្រាស់វាដូចខ្ញុំជាដើមខ្ញុំបានលក្ខណៈថាចុះឈ្មោះទៅកាន់ Telegram ហ្នឹងហើយ Telegram ខ្ញុំភ្ជាប់ទៅលេខទូរស័ព្ទទេប៉ុន្តែវាបានផ្លាស់ប្ដូរទៅកាន់ Gmail វិញចឹងហើយខ្ញុំបានចុះឈ្មោះទៅលើ app Telegram ហ្នឹងគឺវាអត់បានផ្ញើសារមកកាន់លក្ខណៈថា Gmail ខ្ញុំទេ Telegram ខ្ញុំប្រើលេខទូរស័ព្ទខ្ញុំដាក់លេខទូរស័ព្ទហើយវាទាមទារផ្ញើចូល email ចឹងហើយវាដល់ពេលខ្ញុំចូល check ទៅកាន់ email វាអត់ឃើញ Gmail ហ្នឹងទេអា Gmail ដែលគេផ្ញើសារមកកាន់យើងហ្នឹងទេចឹងវាប្រហែលមែនទេចឹងហើយឥឡូវនេះខ្ញុំមានកលឹះមួយសម្រាប់ចែករំលែកទៅកាន់អ្នកនរគ្នាអំពីលក្ខណៈថាយកសារដែលគេមិនបានផ្ញើសារយើងឃើញហ្នឹងយកមកដាក់នៅក្នុង app ផ្សេងនេះដែលអ្នកនរគ្នាចូលឈ្មោះហ្នឹងហើយ app អីក៏បានដែរហ្នឹងសំខាន់ឲ្យតែអ្នកទាំងអស់គ្នាចូលឈ្មោះវាអត់ឃើញផ្ញើសារមកហ្នឹងហើយអូខេឥឡូវនេះចូលមកដល់វីដេអូរបស់ខ្ញុំនេះជាដំបូងអ្នកគ្នាចូលមកកាន់ app Gmail ហើយចូលមកកាន់ត្រី3ហើយ scroll អอกមកក្រោមរកពាក្យថា spam នេះសញ្ញានេះដូចសញ្ញាឧទាននេះសញ្ញាអក្សរដាក់ spam នេះហ្នឹងហើយច្បាស់ណាស់វានឹងបង្ហាញសារដែលយើងបានចុះឈ្មោះមកដែលយើងមិនបានលោតមកហ្នឹងវាមានជាច្រើនបើអ្នកនរគ្នារកសារនឹងមិនឃើញអ្នកនរគ្នាអាចចូលមកកាន់ Gmail ហើយចុចមកកន្លែង spam ហ្នឹងទៅវានឹងបង្ហាញសាររបស់យើងទាំងអស់ដែលយើងមិនបានទទួលហ្នឹងវានៅក្នុងហ្នឹងឯងគឺវា spam មកយើងវាមិនអាចឃើញបានទេចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងសម្រាប់ចែករំលែកទៅកាន់អ្នកដែលអត់ដឹងហ្នឹងឯងអ្នកដឹងអ្នកដែលឆ្ងល់រក mail អត់ឃើញរកសារអត់ឃើញហ្នឹងទៅអាចមើលវីដេអូនេះបានជាចុងក្រោយគ្មានអ្វីផ្ដាំទៅកាន់អ្នកនរគ្នាទេមានតែជួយ sub ឲ្យខ្ញុំនៅមួយផងហ្នឹងហើយដើម្បីទទួលបានកលឹះថ្មីបន្តទៅមុខទៀតហ្នឹងហើយឥឡូវនេះខ្ញុំកំពុងតែចាប់ផ្ដើមធ្វើវីដេអូហើយនឹងស្វែងរកកលឹះថ្មីដើម្បីចែករំលែក